ហើយបងប្អូនថ្ងៃនេះទៅណាបានជាសប្បាយម្ល៉េះបាទអូនបងមកលេងអញ្ចឹងបងប្អូនមកអង្គុយមកបងស្រីអើយបងកំពុងធ្វើអីនៅបងកំពុងទៅត្បាញកញ្ច្រែងណាបងអូនអញ្ចឹងបងបង្រៀនឲ្យបងប្អូនត្បាញផងទៅបានហើយឥឡូវយើងចាប់ផ្ដើមណាបាទបាទនេះអានេះណាអូនចែកបងប្អូនខាងនោះផងឥឡូវចាប់ផ្ដើមមើលបងត្បាញណាត្បាញបានប៉ុន្តែអត់ទាន់ស្អាតឥឡូវពួកអូនទុកសម្រាប់បន្តិចសិនចុះទៅណាបងស្រីអើយពួកអូនចង់សំណូមពររឿងមួយបានទេបងចង់សំណូមពររឿងអ្វីអូនចាបងអូនចង់ស្ដាប់បងអ្នកទៀនរឿងប្រេងណាបងបានតាបងតើតែអានរឿងនិទានមួយអូយអស់សំឡេងណាបងអូនរឿងអីទៅបងនោះគឺរឿងខ្លាស្វានិងកន្សាយឥឡូវពួកប្អូនចាំស្ដាប់ណាចាបងប្អូនដឹងទេមានសត្វខ្លាមួយវាដាច់សង្វាញដើររកចាប់អ្វីមិនបានសោះខំដើររកចំណីស្រាប់តែទៅប្រទេសនឹងសត្វអក់មួយកំពុងតែយំឮសូរអអ៊ូអអ៊ូទំលើដើមព្រឹក្សាមួយក្បែរមាត់ត្រពាំងខ្លាក្រឡេកទៅឃើញក៏គិតក្នុងចិត្តថាធ្វើម្ដេចអញនឹងចាប់អាសត្វអក់នេះបានបើវានៅខ្ពស់ម្ល៉េះអញឡើងទៅមកជាវាឃើញហើយនឹងហើរទៅកាលណានឹងចាប់វាបានខ្លាអង្គីកិច្ចកលសត្វអក់នោះឯសត្វអក់នោះពេលណាទុំហើយភ្នែកវាតែងតែរំពៃមើលទៅបង្ហែត្រីក្រែងមានត្រីបង្ឃ្លៀតខ្លួនឡើងនឹងចាប់យូរបន្តិចមានត្រីមួយផុសឡើងពីក្នុងទឹកសត្វអក់ស្ទុះទៅចាប់ត្រីនោះយកមកធ្វើជាចំណីខ្លាអង្គីចាំមើលកិច្ចកលសត្វអក់នោះឯសត្វអក់នោះកាលណាទុំហើយភ្នែកវាតែងតែរំពៃមើលទៅបង្ហែត្រីក្រែងមានត្រីផុសឡើងពីក្នុងទឹកយូរបន្តិចមានត្រីផុសឡើងពីក្នុងទឹកអក់ស្ទុះទៅចាប់យកត្រីមកធ្វើជាចំណីខ្លាឃើញដូច្នោះក៏គិតក្នុងចិត្តថាយ៉ះអក់នេះអង្គីតែស្ងៀមសោះស្រាប់តែចាប់បានត្រី
ហើយនៅក្នុងត្រពាំងនោះភ្លាមភ្លាមមិនងាយហត់ប៉ុន្មានមិនព្រួយដូចជាខ្លួនអញខំដើរស្វែងរកចំណីស្ទើរស្លាប់មិនងាយបានបើដូច្នោះអញគិតធ្វើតាមអាសាដកនោះវិញស្រួលជាងខ្លាគិតដូច្នោះក៏ដើរទៅទៀតដើម្បីស្វែងរកបឹងឬត្រពាំងជាទីស្ងាត់ហើយមានត្រីច្រើនខ្លាដើរទៅដល់បឹងមួយមានម្ដំឈើធំធំមានម្លប់ត្រឆៃល្មមវាបឹងពូនខ្លួនវាបានពេលនោះមានបុរសម្នាក់កំពុងតែចងសន្ទូចនៅក្នុងបឹងនោះមុនពេលខ្លាមកដល់នេះវាឡើងលើចុងឈើនៅមាត់បឹងតើវាគិតធ្វើអ្វីនោះអ្វីដូច្នោះអាយ៉ាឥឡូវបុរសនេះឃើញអញតែម្នាក់ឯងបើគាត់ទៅដបតាសូមគាត់កុំនិយាយប្រាប់បងណាតទៅទៀតគេនឹងកាន់តែដឹងច្រើនឡើងកើតមានគេឈ្មោះអាក្រក់ណាបើដូច្នោះអញសូមគាត់កុំឲ្យនិយាយប្រាប់រណាតទៅទៀតឡើយអោណាអើយខ្ញុំបានជាចាប់ត្រីធ្វើដូចជាសត្វអក់ទៅវាមិនបានឯត្រីវាបានឯលងទឹកស្ទើរតែស្លាប់បើដូច្នោះសូមណាអាណិតខ្ញុំកុំនិយាយទៅណាមកណាទៀតខ្ញុំនឹងតបគុណអបបការណាតើឯងអីអញណែខ្ញុំនឹងសន្យាថាមួយព្រឹកយកសัตว์មួយមួយរាល់ព្រឹកមកទីនេះឲ្យលោកណាលោកអើអញ្ចឹងក៏បានយើងយល់ព្រមនឹងឯងណាខ្ញុំអរគុណណាស់ហើយណែខ្ញុំលាសិនហើយថ្ងៃស្អែកបងឯងមកទីនេះយកសัตว์ណាអើអើឯងទៅចុះអញ្ចឹងខ្ញុំលាហើយអើអូនប្អូនដឹងទេបុរសនោះក៏ព្រមព្រៀងទទួលពាក្យខ្លារួចហើយវិលមកផ្ទះអាត្មាវិញលុះព្រឹកឡើងបុរសនោះមកទទួលសត្វអំពីខ្លានៅកន្លែងសន្យាខ្លាខំសត្វយកមកឲ្យបុរសនោះជាប្រក្រតីមិនហ៊ានខានឡើយកាលបើបុរសនោះបានសត្វមកផ្ទះជាច្រើនថ្ងៃនាងភរិយាឆ្ងល់នោះយប់ជ្រៅ
នាងភរិយាសួរដោយស្ងាត់ថាអ្នកឯងធ្វើដោយម្ដេចបានសត្វរាល់ថ្ងៃម្ល៉េះម្ដងសត្វនេះម្ដងសត្វនោះជ្រូកក៏មានក្តាន់ក៏មានឆ្លោះក៏មានប្តីថាអញដាក់អន្ទាក់ប្រពន្ធថាដាក់អន្ទាក់អ្វីក៏បានសត្វរាល់ថ្ងៃអញ្ចឹងអ្នកឯងប្រាប់ខ្ញុំឲ្យត្រង់ទៅមើលបុរសនោះក៏ភ្លេចពាក្យសន្យាហ្នឹងនឹកស្មានថាកាលណាខ្លាវានឹងមកទីនេះបានក៏ប្រាប់ប្រពន្ធតាមរឿងហេតុពីដើមដល់ចុងប្រពន្ធក៏ជឿលុះប្រក្លាញ មកហើយឬបាទខ្ញុំមកហើយអញនៅចាំតែតើត្បិតការនិយាយគ្នាអញនឹងស៊ីឯងត្បិតការនិយាយគ្នាមុននោះអញផ្ដាំថាកុំអោយនិយាយប្រាប់នរណាអញនឹងសោកអោយសັດមួយមួយរាល់តែព្រឹកឥឡូវហេតុម្ដេចឯងទៅនិយាយប្រាប់គេបាទបាទបងខ្លាអើយស៊ីក៏ស៊ីចុះខ្ញុំមិនប្រកាន់ទេតើមួយថ្ងៃនឹងស្លាប់រស់ឲ្យខ្ញុំសូមទៅជួបប្រពន្ធនឹងខ្ញុំសិននិយាយឲ្យគេដឹងផងណាលោកអឺបានទៅក៏ទៅចុះប៉ុន្តែឲ្យឆាប់ត្រឡប់មកវិញអញនឹងស្ដោះទឹកមាត់ចាំពេលស្គួតទឹកមាត់អញនឹងទៅតាមទីនឹងប្តីប្រពន្ធឯងបាត់បាត់ខ្ញុំទៅហើយអរគុណបងខ្លាថ្មនឹងហើយមិនទាន់ឃើញឪវាត្រឡប់មកទៀតមិនដឹងជីមានរឿងអ្វីទេណោះអូឪវាត្រឡប់មកផ្ទះហើយឬបាទបាទខ្ញុំមកហើយហេតុអ្វីក៏តប់ខ្លាំងម្ល៉េះអស់សង្ឃឹមហើយម៉ៃវាអើយអស់សង្ឃឹមរឿងអ្វីទៅខ្ញុំបានភ្លេចពាក្យសន្យាជាមួយនឹងខ្លាត្រូវប្រកល់ខ្លួនឲ្យខ្លាស៊ីហើយបាត់ថោឥឡូវនៅមិនបានទេត្បិតខ្លាវាចាំយូរវានឹងមកស៊ីទាំងប្តីទាំងប្រពន្ធយើងហើយតែតែប៉ាវាទុកឲ្យខ្ញុំទៅជាមួយដែរដើម្បីអង្វរខ្លាលើកលែងតោះឲ្យពួកយើងណាប៉ាវាមិនបានទេតែទុកឲ្យខ្ញុំទៅជាមួយដែរតែតែមិនបានទេតែมันบานเต้ขึ้นទៅហើយបរោះនោះដើរបណ្ដាយំបណ្ដាផងដល់ពាក់កណ្ដាលផ្លូវប្រទេសនឹងតន្សាយតន្សាយសួរថាបរោះឯងដើរទៅណាយំផងដូច្នេះមានតោះតប់ដូចម្ដេចបរោះនោះក៏ថ្លែងប្រាប់តន្សាយសពគ្រប់ប្រការតាមហេតុនោះតន្សាយឆ្លើយថាអោបើដូច្នោះកុំភ័យអ្វីបរោះឯងទៅរោគចែកមួយស្និតមកទៅខ្លាចអ្វីអាខ្លាកំប្រើនោះបរោះត្រេកអរក៏មនីមនីរត់ទៅរោគបានចែកមួយស្និតហើយក៏ជន់ឲ្យលោកសុភាតន្សាយខ្ញុំជន់លោកសូមឲ្យតែលោក
សុភាជួយខ្ញុំឲ្យរស់ជីវិតនេះផងតែបន្តិចខ្លាវានឹងមកតាមស៊ីខ្ញុំហើយអើឯងទៅជាមួយនឹងយើងទៅមើលអាខ្លាឲ្យចាក់រួចសុភាទន្សាយទៅរកដំបូកមួយយ៉ាងខ្ពស់ឡើងទៅអង្គីលើដំបូកនោះដើម្បីមើលទៅឲ្យបានឆ្ងាយឯខ្លាចាំបរោះនោះយូរពេកក៏តាមមកប្រាថ្នាស៊ីតាំងពីអ្នកប្តីប្រពន្ធនោះព្រោះខុសសន្យាពីលើកហើយវាដើរម្នាក់ឯងតាមផ្លូវរលះរលាំងមកដល់ទីដំបូកនោះនោះលោកវាមកហើយនោះកំត់ចាំវាចិត្តស៊ីខ្លា5មិនស្កាំងទីទីក្របថាប៉ុនកូនដៃស្កាស់តើបែកខ្លាកាន់មិនឆ្អែតមិនបានទេបើអញ្ចឹងអញទៅហើយណៃបងខ្លាគាត់មានការអ្វីអាយ៉ាអាដាធំអីក៏ធំម្លេះទីខ្លាដល់តែ5មិនឆ្អែតបានជាអញភ័យរត់មកក្រែងវាស៊ីបងឯងឃើញនៅរឿងអ្វីទេលឺតែមាត់ណាមាត់ត្រង់ណាបងខ្លានៅបៀតដំបូកឯនោះណក្រែងបងសូហ្វៀទេរឹងខ្ញុំចំណាំតែឃើញនៅត្រង់ហ្នឹងសូហ្វៀអីដូច្នោះទេប្រកបជាសូហ្វៀហើយបើដូច្នោះទៅមកដងទៀកមើលខ្ញុំជូនទៅតែក្រែងបងឯងរត់ចោលអញបងឯងលោតឡើងចុងឈើទៅនៅតែអញម្នាក់ឯងស្លាប់អញហើយបើបងឯងខ្លាចខ្ញុំរត់ចោលយើងចង់កន្ទីចុកគ្នាខ្ញុំឡើងចុងសើឯណារួចអេបានបើទៅក៏ទៅប៉ុន្តែកុំរត់ចោលគ្នាណាវើយណែណែណែចង់ទៅចង់ទៅអញចឹងស្វាឯងមិនអាចទៅណាទៅឯងបានទេទៅបងខ្លាតិចទៀតដល់ហើយបងស្វាដល់ណាបងខ្លាតិចទៀតដល់ហើយត្រង់ណាបងខ្លាតិចទៀតដល់ហើយដល់ណាបងខ្លាតិចទៀតដល់ហើយបងស្វាយីអាស្វាក្រញ៉ាំងចំពាក់បំណុលអញ4-5ឆ្នាំហើយអញដឹកអាខ្លាសង្កមមួយយកមកឲ្យអញភ្លាមអាយ៉ាអាស្វាទឹកជុំគាត់តែឯងយកមកផាត់បំណុលទៅតើអាយុយមិនបានទេតែទៅហើយបងឡាទៅទៅបងឡាបងឡាទៅអូហើយបងឡាទៅបរិះនោះឃើញដូច្នោះក៏ថ្លែងអំណរអរគុណទន្សាយបងប្អូនជាទីមេត្រីរឿងខ្លាស្វានិងទន្សាយដែលបងបាននិទានមកដល់ពេលនេះគឺចប់ហើយយើងលាគ្នាទៅត្រឹមនេះសិនចុះ
បងសន្យាថ្ងៃក្រោយបងនឹងនិទានរឿងល្អល្អឲ្យពួកអូនស្ដាប់ទៀតណាបាទ